អរុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមាននិយាយថាអ្នកស្ដាប់កម្មវិធីកពិតមិនដេខ្មាំងជាទីគោរពនេះជានីតិកពិតមិនដេខ្មាំងសំជូនការស្វែងរកសុភមង្គលថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ហើយការស្វែងរកសុភមង្គលដើម្បីរៀបការរឿងស្វែងរកសុភមង្គលថ្ងៃនេះនឹងអមនាំបងប្អូនទៅប្រទេសឥណ្ឌាមានរឿងមួយភ្ញាក់អើលហើយគួរជាទីសរសើរខ្លាំងណាស់ដែលអមលើកយកមកជម្រាបជូនហ្នឹងគឺថាណែបរិសម្នាក់ហ្នឹងត្រូវបានប៉ូលីសណែហៅទៅប៉ោះប៉ូលីសដើម្បីដោះស្រាយរឿងបណ្ដឹងរបស់កូនគាត់អត់ដឹងថាប្តឹងពីរឿងអីទេគាត់វាភ្ញាក់ផ្អើលដែរដល់ចឹងទៅគាត់ធ្វើដំណើរទៅដល់ប៉ោះប៉ូលីសហើយហ្នឹងឃើញកូនស្រីគាត់អាយុ7ឆ្នាំហើយនឹងម្ដាយនាងហ្នឹងនៅជាមួយគ្នាជាមួយនឹងប៉ោះប៉ូលីសហ្នឹងណែដោយសារតែកូនស្រីរបស់លោកពូនឹងឯងអាយុ7ឆ្នាំហ្នឹងបានសរសេរសម្បត្តិទៅប្តឹងប៉ូលីសឲ្យចាប់ឪពុកនាងណាអមូលហេតដែលឲ្យចាប់ឪពុកនាងនឹងគឺនាងសរសេរថាឪពុករបស់នាងបានសន្យាថានាងបានសរសេរថានាងនឹងម្ដាយនាងជាស្រីនឹងឯងមិនចូលចិត្តក្នុងការដើរទៅព្រៃខាងក្រោយផ្ទះទៅជុះតូនោមនឹងជារឿងដែលពិបាកណាស់ហើយនាងបានទៀមទាឪពុករបស់នាងនឹងឲ្យសង់ប្រគុណឲ្យសង់ប្រគុណឲ្យត្រឹមត្រូវបិទបាំងអីស្រួលបុលចឹងណាឪពុករបស់នាងបានសន្យានឹងនាងថាបើកាលណានាងរៀនប៉ាកែបានលេខ1ឪពុកនឹងសង់ប្រគុណនឹងឲ្យក៏ប៉ុន្តែនាងរៀនបានលេខ1រហូតតាំងពីនៅមត្តេយនាងទៀមទារឿងហ្នឹងតាំងពីនៅមត្តេយមកប្រហែលជាទៀមទាតាំងពីអាយុ5ឆ្នាំ4ឆ្នាំអីក៏មិនដឹងទេណែហើយក្រោយពីនាងចេញពីមត្តេយហើយឥឡូវនេះនាងនៅថ្នាក់ទី2ហើយបឋមឋានទី2ហើយបានតែនាងអាយុ7ឆ្នាំបឋមឋានទី2ហ្នឹងវាសំសួរហើយណាណែនាងជាប់លេខ1ទាំងអស់ហើយបានទទួលរង្វាន់សរសើរជាច្រើនពីសាលាក្នុងរឿងផ្សេងផ្សេងទៀតក៏ប៉ុន្តែឪពុកនាងនៅតែអត់ទាន់សង់ប្រគុណនឹងឲ្យដោយហេតុនេះនាងបានសរសេរទៅប៉ូលីសថានេះជាមូលដ្ឋានសំសួនថាឪពុករបស់នាងនឹងឯងបានក្បត់ពាក្យសន្យានឹងកូនហើយគួរតែប៉ូលីសគួរតែចាប់ឪពុករបស់នាងហើយនាងទៅសេអញ្ចឹងប៉ូលីសមានការភ្ញាក់ផ្អើលក្នុងរឿងនេះយ៉ាងខ្លាំងក៏បានអញ្ជើញឪពុករបស់នាងទៅឪពុករបស់នាងបានឆ្លើយថាអូនាងសង្កេតមើលរបៀបធ្វើកដាសស្នាមរបស់ឪពុករបស់នាងនឹងពីព្រោះឪពុករបស់នាងនឹងធ្វើជាស្មៀនក្រៅផ្លូវការជាស្មៀនក្រៅផ្លូវការឪពុករបស់នាងនឹងធ្វើជាកម្មកបផ្សេងផ្សេងនេះក៏ប៉ុន្តែគាត់ចេះអសគាត់ធ្វើជាស្មៀនក្រៅប្រៅក្រៅផ្លូវការស្មៀនឃុំស្មៀនឃុំក្រៅផ្លូវការនៅស្រុកខ្មែរយើងនឹងស្អាតបងប្អូនស្មៀនឃុំឬក៏ស្មៀនមេភូមិអីណាអញ្ចឹងប៉ះអ្នកក្រៅផ្លូវការនេះគាត់ធ្វើការផ្លូវការនេះគឺគាត់សរសេរនៅសម្បត្តិទៅរដ្ឋការនឹងឯងរាល់ថ្ងៃសរសេរឲ្យអ្នកភូមិសរសេរឲ្យអ្នកស្រុកនឹងពីព្រោះអ្នកស្រុកគេឲ្យលុយគាត់ចាយឬគាត់នៅរកស៊ីចិញ្ចឹមជីវិតរបស់គាត់នឹងបានដោយសារហ្នឹងហើយតើគាត់មើលអានឹងទៅគាត់ថាកូនរបស់គាត់នឹងគឺរៀនអាសម្បត្តិនឹងឯងរៀនរបៀបផ្សេងសម្បត្តិទៅជាផ្លូវការទៅរដ្ឋបាលហ្នឹងគឺរៀនតាមគាត់គាត់
ថាគាត់មិននឹកស្មានថាកូនរបស់គាត់សម្បត្តិជាផ្លូវការរបស់គាត់នឹងคล้ายទៅជាអាវុធដែលកូនរបស់គាត់នឹងឯងយកមកប្រើដើម្បីប្តឹងគាត់នោះទេហើយគាត់បានសុំទោសថាមកអំពីគាត់លុយវាចេះតែវាមិនគ្រប់លុយវាចេះតែមិនគ្រប់គាត់បានចាប់ផ្ដើមសង់ហើយក៏ប៉ុន្តែសង់វាចេះតែអត់ហើយគឺលុយវាមិនគ្រប់ណាអាហ្នឹងគឺបានបណ្ដាលឲ្យអភគុណហ្នឹងវាចេះតែអត់ហើយបងប្អូនស្ដាប់អាហ្នឹងទៅអ៊ំមើលអាហ្នឹងបំផ្លែទៅអ៊ំដំបងអ៊ំជឿថា7ឆ្នាំហ្នឹងច្បាស់ជាមានអ្នកណាគេជួយជំរុញនាងណាណាហើយពេលដែលនាងយកសម្បត្តិនាងឯងទៅប៉ុស្តិ៍ប៉ូលីសហ្នឹងម្ដាយរបស់នាងទៅជាមួយដែរក៏ប៉ុន្តែអ៊ំយកមកគិតសម័យនេះណាបងប្អូនអាយុ7ឆ្នាំមានអាយុ7ឆ្នាំដែលឆ្លាតវាងវៃជាច្រើននៅលើលោកយើងនេះដែលភាសាសាសនាគេហៅថាខ្មោចចាស់ខ្មោចចាស់ហ្នឹងបានសេចក្ដីថាកូននឹងគឺជាកូនដែលមកចាប់ជាតិជាមនុស្សនឹងជាច្រើនដងច្រើនគ្រាហើយហើយកាន់តែមួយជាតិមួយជាតិនឹងកាន់តែសម្រួចនៃចំណេះដឹងនឹងកាន់តែច្រើនទៅច្រើនទៅដោយហេតុនេះហើយបានជាកូននឹងឯងកើតមកភ្លាមនឹងឯងណែវាស្រួលចាប់យកអាចំណេះឡើងវិញទៀតអីលឿនណាណាបងប្អូនឃើញស្រាប់ហើយក្មេងឥឡូវណែប្រកែណែប្រកែជាច្រើនណាស់ពេលវានៅតូចនឹងឯងត្រង់ថាម្ដាយរបស់នាងជួយនាងប៉ុណ្ណាអ៊ំអត់ដឹងទេក៏ប៉ុន្តែអ៊ំជឿថារឿងនេះជារឿងពិតពីព្រោះសញ្ញាមួយទៀតនឹងបានបញ្ជាក់ឲ្យឃើញថានាងបានឈប់និយាយជាមួយនឹងអ៊ូនាង10ថ្ងៃហើយដោយសារតែរឿងប្រកបហ្នឹងនាងឈប់និយាយជាមួយអ៊ូនេះដូចថាឈប់និយាយមួយប៉ាប៉ាក្បត់ពាក្យសន្យាណែឲ្យដូចថាប្រងីប្រងអាប់ប្រងើយកន្តើយទៅនឹងកិច្ចសន្យាហ្នឹងចំណុចនឹងអ៊ំសុំជម្រាបបងប្អូនយើងទាំងអស់គ្នាដែលជាមនុស្សចាស់ហ្នឹងយើងតែងតែគិតថាក្មេងស្រួលផលទេពីព្រោះគិតថាក្មេងស្រួលផលទេពីព្រោះវាក្មេងទេតិចទៀតវាធំទៅណែបានប្របាក់ផលហើយវានៅក្មេងវាស្រួលផលទេហើយមិនសូវឲ្យតម្លៃទៅនឹងការផលរបស់ខ្លួនទៅនឹងក្មេងទេក៏ប៉ុន្តែក្មេងតំណាក់តំណងកិច្ចសន្ទនារវាងក្មេងទៅនឹងយើងដែលជាមនុស្សចាស់ហ្នឹងក្មេងចាប់អារម្មណ៍ហើយក្មេងចាំណាបងប្អូនចាំតែរឿងនឹងណាក្មេងគេចាំទៀងយើងពីព្រោះយើងអត់យកចិត្តទុកដាក់ទៅនឹងកិច្ចសន្យាជាមួយនឹងក្មេងចំណែកក្មេងដែលទៀមទាអីហើយទទួលកិច្ចសន្យាពីយើងនឹងក្មេងចាំណាស់នេះជារឿងពិតដោយហេតុនេះអ៊ំជឿថារឿងនេះពិតជាច្រើន ជាលទ្ធផលណែប៉លីសនៅក្នុងណែតំបន់នៅក្នុងប៉លីសប៉ោះនឹងឯងមានការរំភើបដល់សភាពយើងហៅថាសកម្មជនគេហៅថា activist ហ្នឹងនាងគឺជាសកម្មជនណែរឿងបង្គន់ណាយបើអញ្ចឹងប៉ូលីសបានធ្វើប៉ោះប៉ូលីសហ្នឹងមេប៉ូលីសបានធ្វើការអំពាវនាវដល់អ្នកស្រុកហ្នឹងឯងអ្នកមានទៅអ្នកស្រុកហ្នឹងឯងជាច្រើនគេបានចូលលុយចូលអីជាច្រើនមកហ្នឹងឯងបានសងប្រគុណឲ្យនាងហើយមានទុនរហូតដល់ទៅសង់បង្គន់ឲ្យ500គ្រួសារទៀតមកទល់ពេលនេះសង់បង្គន់ឲ្យ500គ្រួសារទៀតដល់អញ្ចឹងអ៊ំសុំជម្រាបជូនអំពីថាស្ថិតិនៅស្រុកឥណ្ឌា 89% បងប្អូនសម្បើមកជាង 80% របស់ប្រទេសឥណ្ឌាដែលនៅដែលមិនមែននៅទីក្រុងអានៅទីក្រុងនឹងក៏ដែរបងប្អូនមួយចំនួនធំនឹងឯងគឺជុះធំជុះតូច
តាពីតាពីនឹងនៅឥណ្ឌាពីព្រោះអ៊ំបានជម្រាបហើយពីរឿងថាណែពពួកអ្នកដែលធ្វើធម្មយាត្រាទៅទៅដំទៅកលែងអនុសាវរីយ៍របស់ព្រះពុទ្ធណាទៅកលែងណែពុទ្ធគយាទៅកលែងចតីព្រះពុទ្ធទៅកលែងព្រះពុទ្ធកើតណែនៅកលែងណែលំពីនីព្រះពុទ្ធកើតអីហ្នឹងហើយនឹងកលែងផ្សេងផ្សេងទៀតណែស្អីគេហៅថាណែចម្ពោះឥន្ទ្រីនោះភ្នំចម្ពោះឥន្ទ្រីនោះណែសិតតកលែងណែប្រវត្តិសាស្ត្រពិតប្រកបរបស់ពុទ្ធសាសនានោះណាគេបានប្រាប់ពីរយ៉ាងដែលសំខាន់ខ្លាំងណាស់ហ្នឹងគឺថាទៅនឹងស្រីស្រីហ្នឹងត្រូវយកសរងទៅទោះបីដូចជាប្រទេសថៃអញ្ចឹងស្រីស្រីទីក្រុងគេអត់ប្រើសរងទៀតទេគេចាត់ទុកថាអន់គេចាត់ទុកថាប្រពៃណីមិនប្រពៃណីទាបអីចឹងណាបើបន្តែត្រូវទិញសរងទៅពីពោះស្រីស្រីហ្នឹងត្រូវបានសរងនឹងហើយត្រូវជិះឡានទៅតាមផ្លូវនឹងដើម្បីទៅឈប់ខាងណាដែលត្រូវនោមនឹងទៅគឺបានអាសរងនឹងឯងក្របបណ្ដោះអាសន្នពីព្រោះការធ្វើដំណើរនៅក្នុងប្រទេសឥណ្ឌានឹងវាអត់មាននៅដូចស្រុកអាមេរិកគេហៅថា rest area គេធ្វើប្រគុណធ្វើអីទឹកស្អាតណាប្រគុណស្អាតសម្រាប់ឲ្យមនុស្សចុះទៅបាត់ជើងទៅឯណាជើងធំឯណាអញ្ចឹងណាសម្រាប់អីនឹងគឺអត់មានទេដោយហេតុនេះគេឲ្យស្រីស្រីនឹងឯងដាក់សរងទៅហើយទី2ដែលគេជួយប្រាប់សម្បើមណាស់ហ្នឹងទៀតមានណាប៉ណ្ណា2យ៉ាងពាក់ព័ន្ធទៅនឹងរឿងជុះហើយជុះធំជុះតូចហ្នឹងគេថាឡានដែលឈប់ហើយឲ្យយើងចុះទៅនោមហ្នឹងដើរឲ្យប្រយ័ត្នប្រយែងពីព្រោះថាងាយជាន់លាមកឬក៏ងាយជាន់អាចតពីណាស់នេះជាសង្គមឥណ្ឌារដ្ឋាភិបាលបានសន្យាហើយបានទុនពីអន្តរជាតិបងប្អូនបានទុនពីអន្តរជាតិទៅទៀតទុនពី NGO អន្តរជាតិតែយើងនិយាយពីរឿងទុនអន្តរជាតិគឺទុនរបស់លោកខាងលិចណាហើយនឹងទុនពីអ្នកមានឥណ្ឌានឹងឯងមានលុយគ្រប់គ្រាន់ហើយមានលុយគ្រប់គ្រាន់ហើយក្នុងការធ្វើបង្គន់នឹងឯងឲ្យទៅអ្នកស្រុកនឹងតំបងពីពលអ្នកស្រុកព្រមធ្វើទេរដ្ឋាភិបាលត្រូវធ្វើបង្គន់នឹងឲ្យតែម្ដងដើម្បីអានគម្រោងរបស់អ្នកស្រុកនឹងគឺថាគម្រោងថានៅឆ្នាំមួយឆ្នាំទៀតគឺឆ្នាំ2019គឺអាគម្រោងនឹងឯងវាមានអំចាំនឹងដូចជាមាន4ឆ្នាំហើយនៅឆ្នាំ2019ឆ្នាំក្រោយនេះគឺគម្រោងនឹងធ្វើឲ្យគ្រប់ធ្វើអាបគុណនឹងឲ្យគ្រប់សូមជម្រាបថាប្រទេសឥណ្ឌាសប្តាហ៍ថ្ងៃនេះជាង600លានអ្នកបងប្អូនជាង600លានអ្នកទៅជុះទៅនោមនឹងឯងអត់ប្រើបង្គន់ទេក៏ប៉ុន្តែរដ្ឋាភិបាលដែលធ្វើគម្រោងនឹងឯងឥឡូវនេះគេឃើញថាមិនអាចជោគជ័យបញ្ចប់នៅឆ្នាំ2019នេះបានទេមូលហេតុមិនមែនរឿងខ្វះទុនទេមូលហេតុនឹងគឺថាមានការជំទាស់ហើយទៅទីទៅទៅតែងរបស់អ្នកស្រុកជាច្រើនដែលមិនព្រមប្រើបង្គន់មួយចំនួនគេខ្ជិលប្រើបង្គន់អនាម័យនឹងវាពិបាកលាងពិបាកដោះមួយចំនួនគេអត់ចូលចិត្តបង្គន់នៅក្នុងផ្ទះមួយចំនួនគេអត់ចូលចិត្តបង្គន់នៅចិត្តផ្ទះបើកាលណាគេធ្វើបង្គន់សាធារណៈគេទាស់គ្នានៅនឹងឯងគឺអត់ព្រមធ្វើទេអាមូលហេតុហ្នឹងអ៊ំទឹកនឹងឃើញនៅក្នុងសាច់រឿងណែកុមារីអាយុ7ឆ្នាំនេះទេបង្ហាញច្បាស់លាស់ថាអាមូលហេតុហ្នឹងគេសិក្សាទៅឃើញថាវាពាក់ព័ន្ធទៅនឹងរឿងវប្បធម៌របស់ប្រទេសឥណ្ឌាដែលចែកវណ្ណៈវប្បធម៌របស់ប្រទេសឥណ្ឌាដែលចែកវណ្ណៈវណ្ណៈកាលពីដើមនឹងគេហៅថាវណ្ណៈចន្ទឌៀលនឹងគឺជាវណ្ណៈដែល
គេហៅថា untouchable នឹងឯងក្រោយមកគេមានអវណ្ណៈនឹងឯងទី5ហ្នឹងវណ្ណៈនឹងឯងគឺជាវណ្ណៈដែលទូលអាចកើបអាចប្រមូលអាចរបស់សង្គមវណ្ណៈហ្នឹងដោយហេតុនេះហើយសង្គមនឹងគេអត់ចង់ពាក់ព័ន្ធជាមួយនឹងអាចទេទោះបីគេជួសអាចរាល់ថ្ងៃនឹងក៏ដោយអមឺនឹងទៅទៅស្រណោះបងប្អូនស្រណោះដល់សង្គមមនុស្សស្រណោះដល់សត្វមនុស្សសត្វមនុស្សនឹងដែលអមនិយាយថាអូព្រះជាម្ចាស់ព្រះពុទ្ធដែលបានធ្វើបដិវត្តសាសនានៅក្នុងប្រទេសឥណ្ឌាព្រះពុទ្ធព្រះអង្គដែលប្រសូតមកនៅក្នុងត្រកូលសាសនាព្រាហ្មណ៍សាសនាព្រាហ្មណ៍ជាអ្នកធ្វើបានវណ្ណៈជាអ្នកបង្កើតវណ្ណៈដើម្បីត្រួតត្រាដែលអង្គនិយាយថាគឺជាការបោកប្រាស់របស់សាសនាព្រាហ្មណ៍សូមជម្រាបសាសនាព្រាហ្មណ៍មានចំនួនល្អជាច្រើនមានឫសគល់ជាច្រើននៅក្នុងពុទ្ធសាសនានឹងមកពីសាសនាព្រាហ្មណ៍អានឹងយើងត្រូវទទួលស្គាល់ណាក៏ប៉ុន្តែអាដែលមិនល្អជាច្រើនមួយចំនួនយើងថាចឹងទៅចាស់បើយើងមិនដឹងយើងត្រូវតែនិយាយថាអាមិនល្អមួយចំនួននៅក្នុងរឿងបង្កើតវណ្ណៈនឹងឯងដែលជារឿងអាស្រូវដល់សង្គមរបស់ឥណ្ឌាមានមកទល់សពថ្ងៃនេះទោះបីជាបដិវត្តសាសនារបស់ព្រះពុទ្ធបានធ្វើឡើងនៅ2600 2700ឆ្នាំកន្លងទៅហើយក៏ដោយមកទល់ពេលនេះបន្តពេលនេះត្រឡប់ទៅវិញតដែលពីព្រោះមនុស្សចូលចិត្តជិះជាន់មនុស្សហើយមនុស្សចូលចិត្តណែជាពិសេសអារឿងវណ្ណៈហ្នឹងគឺវាស្រួលមកធ្វើឲ្យមនុស្សជិះជាន់មនុស្សយ៉ាងងាយហើយដោយបង្កើតអវណ្ណៈណែចន្ទៀលនឹងឯងវាធ្វើឲ្យមនុស្សសង្គមសង្គមខ្វាន់បើនឹងបានប្រើឈ្នួលដែលថោកបំផុតនឹងឯងពីព្រោះដោយសារតែវណ្ណៈចន្ទៀលវណ្ណៈនឹងឯងត្រូវតែធ្វើអារឿងអស់នឹងដោយហេតុនេះហើយគេប្រើអារឿងគេប្រើពពកអស់នឹងឯងបានថោកបំផុតមិនចាំបាច់ឲ្យណែតម្លៃស្រួលបួលទេឃើញនេះបងប្អូននេះជាអយុត្តិធម៌របស់សាសនាជាអយុត្តិធម៌របស់សង្គមហើយដែលសោកសៅខ្លាំងក្លាបំផុតនឹងឯងមកទល់ពេលនេះហើយប្រទេសឥណ្ឌានៅតែដើរទៅអញ្ចឹងហើយជាប្រទេសមួយដែលអភិវឌ្ឍយឺតជាងគេបំផុតនៅលើពិភពលោកអេក្រៅពីនៅអាហ្វ្រិកទ្វីបអាហ្វ្រិកនឹងវាចាក់យ៉ាប់ជាងឥណ្ឌាទៅទៀតក៏ប៉ុន្តែឥណ្ឌានឹងគឺពិបាកជាងគេបំផុតហើយបើយោបល់របស់អ៊ំគឺរឿងសាសនានឹងឯងដែលធ្វើឲ្យពិបាកសពថ្ងៃនេះណែដល់និយាយពីរឿងប្រគុណអញ្ចឹងណែអ៊ំវានឹកឃើញណែអាហ្នឹងវាពាក់ព័ន្ធដល់ស្វែងរកសុភមង្គលហ្នឹងឃើញអ៊ំវានឹកឃើញណែអាសាច់រឿងហ្នឹងអ៊ំរំលឹកឡើងវិញទៀតនៅបង្គុណសូមជម្រាបថាអ៊ំបានសាងបង្គុណគ្រប់កន្លែងណាដែលអ៊ំលើកថ្នាក់រៀនកាត់ដេរយកទៅដាក់លើកថ្នាក់រៀនកាត់ដេរយកទៅដាក់បងប្អូនណានៅឆ្នាំ2001ទៅឆ្នាំ2000ណាឆ្នាំ2001ទៅឆ្នាំ2000ហើយយ៉ាងតិចណា2010គឺ10ឆ្នាំអ៊ំឆ្នាំ2001ហ្នឹងណា NGO តៃវ៉ាន់ដែលគេធ្វើមនុស្សធម៌ផ្សេងផ្សេងនឹងឯងគេបានចូលគេដឹកអីវ៉ាន់ជួយដឹកអីវ៉ាន់ចែកណោជួយស្រុកខ្មែរហើយគេសួរអ៊ំពីរឿងថាជួយស្អីខ្លះនៅស្រុកខ្មែរហ្នឹងអ៊ំទាមទារថាបើអ្នកឯងចង់ជួយណែរោងជាងជួយណែធ្វើម៉ូតូជួយកាត់ដេរដល់ស្ត្រីណាអញ្ចឹងបងប្អូនឃើញដែរនៅឆ្នាំ2001បានទៅដេរថា18ឆ្នាំ17ឆ្នាំកន្លងទៅហើយហ្នឹងបងប្អូនដឹងហើយបើយើងសរំពឹងបើយើងរំពឹងគិតមើលឲ្យមែនតែនទៅក្រោយណាកាលពីឆ្នាំ2001ខ្មែរយើងនៅពិបាកជាច្រើនដោយហេតុនេះហើយ
សាឡាកាត់ដេជារឿងសំខាន់ណាស់គេឲ្យម៉ាស៊ីនម៉ាស៊ីនចាស់ទេប៉ុន្តែគេឲ្យម៉ាស៊ីនអ៊ំដឹកម៉ាស៊ីនដឹកអីទៅឲ្យអ៊ំទៅរៀបចំណែជួលគ្រូជួលអីឲ្យប្រាក់ខែណាចឹងហើយរៀបចំទៅនឹងអ៊ំវានឹកឃើញពីរឿងណែអ៊ំវានឹកឃើញពីរឿងថាអ៊ីណែសាឡាកាត់ដេទាំងអស់បើកតទីក្រុងដល់បើកតទីក្រុងទៅស្រីស្រីនៅសុខស្រែជាច្រើននឹងក៏អត់មានលទ្ធភាពមករៀនទេដែលហានីអ៊ំគិតអ៊ំគិតថាអូបើគិតគិតទៅយើងអ៊ំលើកសាលាកាត់ដេយកទៅដាក់តាមភូមិអ៊ំដាក់តាមភូមិជាច្រើនកន្លែងអ៊ំមិនចាំនឹងប្រមាណកន្លែងទេហើយដើម្បីយកទៅដាក់តាមភូមិនីមួយនីមួយនឹងយើងត្រូវជ្រើសរើសផ្ទះដែលដូចថាគួរសមបន្តិចផ្ទះហ្នឹងគួរសមបន្តិចដែរមិនចឹងហើយបើខ្ទមកតិតាយើងទៅដាក់ណាយើងទៅដាក់ម៉ាស៊ីន D មិនកើតណាយើងត្រូវដាក់ផ្ទះគួរសមហើយផ្ទះគួរសមនៅស្រុកខ្មែរកាលហ្នឹងឯងគឺសុទ្ធតែអត្តប្រគុណណាបងប្អូនឃើញទេអ៊ំចង់បញ្ជាក់ថាផ្ទះអ្នកខ្វាន់បើនៅស្រុកស្រែប៉ុណ្ណឹងហ្នឹងគឺអត្តប្រគុណដែរកាលនោះណាហេតុដូច្នេះអ៊ំទៅដាក់ហ្នឹងគឺលើកគឺចាប់ដើមខ្វាច់ឡើងអ៊ំធ្វើប្រគុណឲ្យហ្មងពីរយ៉ាងតិចអញ្ចឹងហ្មងធ្វើប្រគុណឲ្យធ្វើប្រគុណឲ្យនឹងហេតុអីព្រោះអ៊ំដាក់សាលាហ្នឹងអ៊ំមិនចាំបាច់ឈឺក្បាលទេចង់នាងទៅនោមឯណាក៏បានដែរមិនអញ្ចឹងហ៎ក៏ប៉ុន្តែអ៊ំឈឺក្បាលអ៊ំឈឺក្បាលអ៊ំចង់បង្រៀនពួកនឹងនឹងឲ្យស្គាល់តម្លៃអនាម័យឲ្យស្គាល់ការគោរពដល់ស្ត្រីបងប្អូនដឹងទេរឿងបុគ្គលគឺជាការគោរពដល់ស្ត្រីផងណាប្រទេសឥណ្ឌាជាប្រទេសមួយដែលអត់គោរពស្ត្រីទេធ្វើបាបស្ត្រីសម្បើមណាស់ទោះបីជារឿងប្រនាងលក្ស្មីដែលជាទីគោរពនឹងឃើញទេប្រនាងលក្ស្មីអង្គុយនៅលើផ្លូវរបស់ព្រះអេសូឯព្រះវិស្ណុណាមួយណាក៏ដែរបងប្អូនឃើញទេរូបនឹងបង្ហាញអានឹងច្បាស់លាស់ណាគឺថាប្រពន្ធរបស់នឹងគឺថាស្ត្រីគឺជាគឺបើតាមពុទ្ធសាសនានឹងឯងគឺត្រូវគោរពណាស្ត្រីណាបងប្អូនហើយប្រហែលជាសាសនាណែគោរពមេដានឹងឯងរបស់ខ្មែរយើងនឹងមានផលមកពីនឹងផងកំដឹងដែរវាច្រើនពេកអ៊ំមិនតាន់បានអ៊ំអត់តាន់អត់សូវល្អិតអត់សូវល្អិតអានរឿងនេះក៏ប៉ុន្តែអ៊ំចង់និយាយថាក្រោយពេលអ៊ំប្រតិបត្តិធម៌ផ្លែតអ៊ំនឹកដល់អ៊ំនឹកដល់អាការការពារស្ត្រីនឹងតែបងសួរថាអ៊ំខូចនឹងស្រីទេអ៊ំខូចនឹងស្រីពីមុនអ៊ំខូចនឹងស្រីហើយអ៊ំអត់ចាត់ទុកស្ត្រីនឹងឯងណែធំដុំទេក៏ប៉ុន្តែក្រោយពេលប្រតិបត្តិនឹងទៅអ៊ំគោរពម្ដាយស្រឡាញ់ម្ដាយហើយក៏ចាប់ដើមយល់ថាត្រូវតែលើកស្ទួយតម្លៃស្ត្រីនឹងឡើងនៅក្នុងសង្គមពីព្រោះបើកាលណាសង្គមលើកស្ទួយសម្លាយស្ត្រីឡើងសង្គមនឹងបានប្រសើរឡើងបងប្អូនឃើញស្រាប់ហើយសង្គមណាដោយសង្គមណាទេឲ្យតែវឹបឡើងអំពើហិង្សានឹងកើតមកអំពីអាសត្វប្រុសដែលអ៊ំហៅថាសត្វប្រុសគឺជាសត្វដែលចិត្តទៅសត្វដេរឆានជាងស្ត្រីចិត្តទៅព្រះក៏ប៉ុន្តែសត្វដេរឆាននឹងតែងតែធ្វើការវាយប្រហារទៅលើស្ត្រីដែលចិត្តព្រះនឹងទៅវិញណែវាចេះណែគឺនៅក្នុងសង្គមវាចានកើតឡើងចឹងអូខេអ៊ំចង់និយាយថាមូលហេតុអីក៏អ៊ំគិតរឿងដល់ប្រគុណគេនឹងល្មះអ៊ំចូលចិត្តបង្រៀនហើយបង្រៀនតាំងពីរបៀបណែខ្មែរយើងហៅថាអីណាវិជ្ជាជីវៈស៊ីវិលណែស៊ីវិលណែ civic អូខេ civic គេហៅថា civic education អូខេអ៊ំធ្វើប្រគុណនឹងបានបណ្ដាលឲ្យអ៊ំជួយធ្វើបង្គុណនៅកន្លែងខ្លះទៀតទៅតាមទុនដែលអ៊ំរកបានឬក៏មិនបានណាអានឹងមានតិចតួចឹងអ៊ំមិនជាច្រើនទេក៏ប៉ុន្តែអ៊ំចង់ជម្រាបជូនពីរឿងបង្គុណនឹងឡើងវិញទៀតថាមិនមែនត្រឹមតែប្រទេសឥណ្ឌាទេដែលក្នុងចំណោមអ្នកស្រុកដែលគេទាស់តែងទៅនឹងបង្គុណនឹងណាគឺគេអត់ចូលចិត្តសម្អាតគេអត់ចូលចិត្តរបស់នឹងនៅចិត្តផ្ទះអត់ចូលចិត្តរបស់នឹងនៅចិត្តផ្ទះ
គឺពាក់ព័ន្ធទៅនឹងរឿងវណ្ណៈវណ្ណៈចន្ទឌីលហើយនឹងរឿងកាបអាចរឿងអីហ្នឹងអាប្រគុណហ្នឹងវាពាក់ព័ន្ធរបស់ហ្នឹងអពមង្គលវានៅចិត្តផ្ទះប៉ិនអ្នកដែលអមនិយាយអញ្ចឹងសัตว์មនុស្សអាក្រក់ណាស់វាជុះរលងៃហើយវាមើលងាយអាហ្នឹងសัตว์មនុស្សអាក្រក់ណាស់វាកើតពីទ្វាមាសម្ដាយវាថាម្ដាយហ្នឹងនៅពេលឈាមរដូវធ្លាក់មកហ្នឹងគឺក្រខ្វក់កក្រិចមិនបរិសុទ្ធអីណាផ្សេងផ្សេងអញ្ចឹងសัตว์មនុស្សអាក្រក់ណាស់បងប្អូនជាទីគោរពរៀនយល់ឲ្យត្រូវដោយហេតុនេះអំនិយាយពីប្រគុណនៅស្រុកខ្មែរជាច្រើនហ្នឹងក៏មានបញ្ហានឹងដែរអំមិនដឹងប្រមាណភាគរយទេក៏ប៉ុន្តែ NGO មួយចំនួនបានខំប្រឹងសាងប្រគុណឲ្យនៅស្រុកខ្មែរដែរមកចាំបាច់ NGO បងប្អូនជាទីគោរពពីព្រោះវា free នេះជាការពិតជាច្រើនទៅនឹងសង្គមរបស់ខ្មែរយើងបើមិន free គាត់ក៏មិនខ្ចីធ្វើដែរគាត់មិនខ្ចីធ្វើមិនមែនមកពីអត់លុយទេដូចអត្តពនេះឯងនិយាយចឹងឪនាងឪកូនស្រីនេះអាយុ7ឆ្នាំនេះមិនមែនមកពីមិនមែនមកពីខ្វះលុយទេមកអំពីការចាត់ចែងឲ្យតម្លៃទៅនឹងខ្ទង់ចំណាយរបស់យើងនៅក្នុងថវិកាគ្រួសារហ្នឹងរបៀបណានេះជាការពិតអំហ៊ានជជែកនឹងបងប្អូនចឹងប្រហែលជាមានដែរអ្នកខ្លះដែលរហូតដល់ទៅមិនអាចច្បាច់លុយចេញទៅធ្វើប្រគុណនឹងកើតប្រហែលជាមានប្រហែលជាមានក៏ប៉ុន្តែមកអំពីអារឿងនឹងវាគេអត់ចាត់ទុកថាជារឿងសំខាន់អត់សំខាន់ទេជួអាចនិយាយមែនតើជួអាចនឹងដើរទៅដើរក្រោយទៀតទៅជួអាចទៅជួទៅកប៉ែគូតកដាលវាលទៅហូចចាស់ប្រពន្ធយើងហូចចាស់កូនស្រីយើងអានឹងត្រូវបន្ទោសសត្វឈ្មោលត្រូវបន្ទោសប្តីប្តីដែលជាអ្នកដែលភាគច្រើនសុខខ្មែរយើងប្តីជាអ្នកដែលរកលុយតែសុខឡៅប្រពន្ធរកលុយគោកដីក៏និយាយអញ្ចឹងអានឹងវាទៅជា PIC politically incorrect ណែក៏ប៉ុន្តែស្រុកខ្មែរយើងបើបងប្អូនសង្កេតមើលទៅនឹងការខ្ទង់ចំណាយនៅក្នុងផ្ទះនីមួយៗដែលចាត់ចែងណាភាគច្រើននឹងគឺលុយចាយផ្ដេសផ្ដាសជាច្រើនលុយចាយផ្ដេសផ្ដាសតាំងពីរឿងខំប្រឹងទៅ birthday គេខំប្រឹងទៅឡើងផ្ទះគេខំប្រឹងទៅស៊ីកាគេខំប្រឹងទៅធ្វើបុណ្យហួសមាត្រប្តីនឹងណែធ្វើការផឹកធ្វើការផឹកលុយផឹកប្តីនឹងត្រូវការជក់បរិយជក់បរិយលុយទាំងអស់នឹងគឺសុទ្ធតែជាថវិកាដែលយើងអាចចាត់ចែងបានដើម្បីយកមកធ្វើប្រគុណនឹងវានៅត្រង់ថាឲ្យតម្លៃទៅលើប្រគុណនឹងប៉ណ្ណាបងប្អូនសង្កេតមើលដែលអ៊ំតែងតែនិយាយថាអ៊ំនៅពីតូចអ៊ំតែងតែសង្កេតមើលអ៊ំតែងតែសង្កេតមើលតាំងពីតូចមកប្រហែលជាអ៊ំចូលចិត្តមើលស្រីហ្នឹងផងវាអាហ្នឹងវាផលល្អបងអ៊ំដែលចូលចិត្តមើលស្រីណាជាពិសេសមើលស្រីងូតទឹកពីព្រោះស្រីងូតទឹកនៅស្រុកខ្មែរនៅស្រុកស្រែពីដើមហ្នឹងគឺនាងត្រូវចោលអំពងណែសរងតែចោលអំពងសរងទៅវាឃើញគល់ដោះហើយណាឃើញគល់ដោះប៉ុណ្ណឹងហ្នឹងក៏វាល្អមើលដែរក៏វាសប្បាយមើលដែរអ៊ំចូលចិត្តមើលចាំអ៊ំចូលចិត្តសង្កេតមើលស្រីខ្មែរងូតទឹកនៅមាត់អណ្ដូងឬក៏ងូតទឹកនៅមាត់ត្បាំងគ្រប់ទីកន្លែងទាំងអស់ហ្នឹងស្រីខ្មែរហ្នឹងគឺគាត់ស្លៀកសរងចោលអំពងព្រោះគាត់ត្រូវបាត់ដោះស្រុកសម័យនេះវាគេបាត់ដោះចឹងណាហើយដល់ចឹងគាត់ដោះទឹកចាក់មកឈូឈូចឹងទៅគាត់ដោះស្មារបស់គាត់ឯងគាត់ដោះណែគល់ដោះរបស់គាត់ចឹងទៅ
អឺក៏ដូចដៃដុសណែដុសក្លៀកលើកដៃដុសក្លៀកអញ្ចឹងដែរដុសប៉ុណ្ណឹងឯងហើយដុសមុខហើយដុសដៃអញ្ចឹងទៅហើយគាត់ដុសជើងគាត់នឹងក៏ដុសនឹងគាត់ទាញច្រងបន្តិចមកនឹងដុសជើងមកធំស្អីធំជង្គង់ធំជង្គង់ក៏ដុសធំទៅប៉ុណ្ណឹងដុសប៉ុណ្ណឹងបាទបងដុសតាប៉ុណ្ណឹងដុសតាប៉ុណ្ណឹងដុសតាប៉ុណ្ណឹងបានបណ្ដាលឲ្យអ៊ំសង្កេតឃើញថាអីហួយងូតទឹកល្មែងអញ្ចឹងងូតទឹកល្មែងអញ្ចឹងបាទបងដោយសារអានឹងបានជាអ៊ំដោយសារហេតុអីក៏អ៊ំចេះសង្កេតមើលអានឹងវាមកអំពីអ៊ំវាកូនចិនកូនចិននឹងអ៊ំនៅណាអ៊ំនៅអាសុកសែយ៉ាប់ណាសុកសែសុកវត្តប្រធាយ៉ាប់ណាបាទបងនៅណែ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 ជើងភ្នំជើងភ្នំស្រួយហ្នឹងមានតាប្រហែលជា4 10គ្រួសារហ្នឹងទេក៏ប៉ុន្តែផ្ទះអ៊ំមានកន្ទប់ងូតទឹកនៅក្រៅបងប្អូនមានកន្ទប់ងូតទឹកនៅក្រៅហ្នឹងឯងបាំងដោយស្លឹកដូងស្លឹកស្នោតជាពិសេសស្លឹកដូងហ្នឹងងាយផុតពីស្លឹកដូងវាសម្បូរជាងធាងដូងណាធាងដូងស្លឹកដូងហ្នឹងបាំងដោយស្លឹកដូងហើយមានប្រគុណអត់មានចានមានអីទេប៉ុន្តែជីកដៅធ្លុងទៅក្រោមអញ្ចឹងទៅហើយអ្នកក្តារពីរដាក់ពីលើអញ្ចឹងមកសម្រាប់យើងឈរលើក្តារហ្នឹងណែអង្គុយចង់ហောင်းជុះទៅក៏ប៉ុន្តែមានបកូល4ណែនៅប្រគុណហ្នឹងហើយបាវបាវនឹងបាំងបើអត់បាវទេគេបាំងស្លឹកដូងឲ្យច្រើននៅប្រគុណនឹងវាចិត្តគួសមក៏ប៉ុន្តែបាំងបាវឲ្យចិត្តជាងពីរនឹងគឺប្រកបជាមានពីរនឹងគឺមានយ៉ាងហូចអ៊ំតែអ៊ំនៅសុខសែដែរតាបងប្អូនជាទីគោរពតែអ៊ំនៅសុខសែដែរក៏ប៉ុន្តែអត់ណែក៏ប៉ុន្តែនៅសុខសែដូចគេដូចឯងចឹងដែរចេញតែពីផ្ទះទៅដីស្រែវាល្វឹងល្វើយមានតែចង្រិតមានតែចលេនមានតែខ្យងមានតែអីចឹងដល់ទឹកជន់មកពេញអីចឹងដូចតែគេដូចឯងចឹងចង់ដើរទៅជក់អាចទាំងណាក៏បានដែរនិយាយឲ្យត្រង់ទៅដល់មានព្រៃកំពីកពោតអីណាដូចគេដូចឯងចឹងណាក៏ប៉ុន្តែហេតុអីក៏មានប្រគុណហើយមានកន្លែងងូតទឹកបាំងណែអានឹងដែលអ៊ំចេះសង្កេតអានឹងតាំងពីនៅក្មេងអ៊ំមើលអានឹងមិនចេះសង្កេតអីច្រើនច្រើនគាត់តែគេថាយីយោចោះណែស្រីខ្មែរសុខសែមួយចំនួនធំបើមិនទាំងអស់ទេមួយចំនួនធំនឹងងូតទឹកអីចឹងអ៊ំវាចេះតែគិតថាអ៊ំចេះគិតថាងូតទឹកអីចឹងអុយតាំងអត់ដុសអត់ដុសកន្លែងសំខាន់អីណាចឹងសំខាន់ណាអុយធ្វើម៉េចទាំងអ្ហាអុយថាឲ្យពីនឹងទៅគាត់ណែគាត់ដងទឹកមកអមក៏ទូលទៅផ្ទះហើយទឹកមកអមទូលទៅផ្ទះនឹងយកទៅប្រើក៏ប៉ុន្តែដល់ចឹងបានដែរថាយកទៅប្រើមិនយកទៅលៀងទេអានឹងបងប្អូនសង្គមយើងហូចសង្គមនៅស្រុកខ្មែរមួយចំនួននៅសុខសែផែលជានៅតែធ្វើចឹង NGO ធ្វើបង្គន់ឲ្យប្រមាណកន្លែងអមទៅស្រុកស្រែអ៊ំជាអ្នកចូលចិត្តដល់សុខសែដល់ទៅអ៊ំឃើញអ៊ំឃើញប្រគុណមានចានប្រគុណមានចានប្រគុណបងប្អូនមានចានប្រគុណក៏ប៉ុន្តែអត់ចាំអត់ចាំអ៊ំថាងប់ហូចចាំអេនជីអូគេគេមិនធ្វើចាំអោយចាំគេថាអេនជីអូគេសន្យាហើយគេខំប្រឹងធ្វើនឹងអោយក៏ប៉ុន្តែអោយម្ចាស់ផ្ទះនឹងធ្វើចាំខ្លួនឯងដល់ម្ចាស់ផ្ទះនឹងធ្វើចាំខ្លួនឯងចាស់ផ្ទះអត់ចេះអត់ដែលមានពេលទៅធ្វើចាំនឹងមកពីអីមកអំពីគេអត់ឲ្យតម្លៃទៅអានឹងទេមិនសំខាន់ចំពោះគេទេដល់ចឹងនោះគេអត់ទុកហើយសួរថាអាមានចាំងនឹងភាកច្រើននៃយើងទៅស្រុកសែយើងត្រូវចូលប្រគុណនឹងឯងភាកច្រើននឹងក៏អត់ទឹកដែរបងប្អូនគិតមើលអាទាំងអស់នឹងណាបងប្អូនប្រុសខ្មែរជាច្រើនមិនមែនទាំងអស់ទេប្រុសខ្មែរមួយចំនួននឹងត្រូវខ្មាស់ខ្លួនឯងត្រូវខ្មាស់ខ្លួនឯងខ្មាស់ខ្លួនឯងឲ្យមែនតើនីតិរបស់យើងនឹងឯងត្រូវទៅរែកទឹកមិនត្រូវឲ្យកូនស្រីនឹងទៅទូលទឹកមកទេនីតិរបស់ខ្លួនឯងត្រូវរែកទឹកដាក់ប្រគុណនឹងឲ្យបានពេញលេញបរិបូរដើម្បីជួយ
ប្រពន្ធខ្លួនឯងជួយកូនស្រីនឹងឯងឲ្យវាប្រើប្រាស់ប្រគុណនឹងឯងបានប្រសើរឡើងហើយប្រគុណនៅស្រុកស្រែណាត្រូវបិទវាឲ្យចិត្តស្រួលបួលធ្វើចង្ហោអាខាងលើណែបានហើយពីព្រោះបង្គុណនៅស្រុកស្រែពោះលូនចូលទៅសង្ងំនៅនឹងងាយណាស់អាននេតិស្វ័យរកសុភមង្គលសូមឲ្យសុខហើយសบายផងអំសង្ឃឹមថាប្រុសប្រុសខ្មែរនៅស្រុកស្រែនឹងស្ដាប់ហើយបើជេរអំអំពេញចិត្តនឹងយកមកចាក់ផ្សាយក៏ប៉ុន្តែបើស្ដាប់ហើយចេះឈឺក្បាលអានឹងល្អបាទ